ក្រៅរងចាំការប្រឡងអស់ប៉ុន្មានថ្ងៃទីបំផុតបងប្រុសរបស់កញ្ញាសុវណ្ណឌីធិរាការបានប្រឡងជាប់ហើយរំភើបចិត្តពេកកញ្ញាបានផ្ផ្សាយយ៉ាងខ្លីដូចនេះថាបងប្អូនជិតទីគ្រប់រອບអានទីបំផុតការប្រកាសលទ្ធផលប្រឡងបាក់ឌុបនៅក្នុងរាជធានីភ្នំពេញនៅក្នុងពេលថ្មីថ្មីនេះយើងមើលឃើញថាទទួលបានកាយជាប់ច្រើនទាំងទូទាំងប្រទេសតែម្ដងដែលមានសិស្សពូកែពូកែខ្លាំងណាស់ នៅក្នុងនោះផងដែរឥឡូវយើងងាកមកមើលប្អូនប្រុសរបស់តារាចម្រៀងសវណ្ណឌីធីរិកានេះនាងក៏មានការសុខสบายចិត្តជាខ្លាំងក្រោយពេលដែលប្អូនសំឡាញ់ចិត្តរបស់នាងបានទទួលនៅលັດតផលល្អគឺជាប់រហូតដល់នីតិល្អនៅក្នុងការប្រឡងថែមទៀតផងដែលធ្វើឲ្យសវណ្ណឌីធីរិកាបានបង្ហោះសារលើលឺបណ្ដាញទំនាក់ទំនងសង្គម Facebook ជាមួយនឹងការផ្ដល់កម្លាំងចិត្ត នៅពេលដែលទទួលបានរៀបជួបជជែកបែបនេះហើយក៏ជារឿងមួយជូនពរបងប្អូនឲ្យកាន់តែមានភាពជោគជ័យបន្តបន្ថែមទៀតផងដែរស្របពេលដែលអ្នកទាំងពីរមានការគំប្រៀឪពុកម្តាយនៅដូចចំណុចកំពឲ្យប្រចាំរបស់យើងរឿងចាំជូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀត។ពពាន់ជាមួយនឹងតារាចម្រៀងស្រីសវណ្ណឌីធារីកានាងមានការសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលទទួលបានដំណឹងថា អូនប្រជេទីឆ្លាញ់របស់នាងគឺទទួលបាន ការជាប់នៅក្នុងការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិដែលទូរស័ព្ទនិកជនជាច្រើនប្រកាសជាបានជឿបនឹងស្គាល់ច្បាស់ហើយចំពោះតារាចម្រៀងស្រីវ័យក្មេងគឺកញ្ញាសវណ្ដិធិរេកានោះដែលកាលលេចមុខតាមរយៈគណៈវិធិប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោក Cambodian Idol ជាអតីតបែកភាពជើងខ្លាំងមួយរូបផងដែរតបិដ្ឋថាកញ្ញាសវណ្ដិធិរេកាមិនទទួលបាននឹងការជោគជ័យចំពោះការលើកពានលំដាប់ថ្នាក់ពិភពលោកមួយនេះក៏ពិតមែនតែកញ្ញាក៏បានឈានជើងដល់ រយៈខ្ពស់គួរតាមរយៈសមត្ថភាពរបស់កញ្ញាតัวរហូតទៅធ្វើបានពាក្យស្ងាច់សរសើរជាមួយនឹងទឹកដមសំនៀងយ៉ាងពីរោះរបស់កញ្ញាផងដែរដល់ឡែកកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2022កន្លងតានេះនៅคณะដែលមុនថ្ងៃប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិគេបានប្រតិឃើញតារាស្រីរូបនេះបានបោលពាក្យយ៉ាងคล้ายទៅតាមប្អូនប្ររបស់កញ្ញា នឹងមុនពេលដែលប្រឡងសញ្ញាបត្របឋមសិក្សាទុតិយភូមិមួយថ្ងៃដែលឆ្លៀតនៅក្នុងនោះធ្វើជាអង្គរៈជួនបងស្រីនឹងមកជ្រៀងសិនឆ្នាំនេះគឺមិនដូចឆ្នាំមុនព្រោះយើងมันមានប៉មាក់ងើបពីប្រលំជួនដំណើរដើម្បីមកប្រឡងដូចគេនោះទេយ៉ាងណាក៏ដោយស៊ូណាស៊ូឲ្យប្រឹងតស៊ូប្រឡងឲ្យជាប់ដើម្បីឲ្យโลกទាំងពីរនឹងសប្បាយចិត្តជីវិតគឺបែបនេះវាហាក់បីដូចជាទឹករលោកមែន ដែលកំអឲ្យរោគប៉ះពាល់ដែលយើងដួលនៅក្នុងតាំងសូមជូនពពប្អូនប្រុសឲ្យជោគជ័យនៅក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិនេះនឹងបានលទ្ធផលជោគជ័យរួមទាំងប្អូនប្អូនសសានុសិស្សទាំងអស់តស៊ូនឹងខំប្រឹងប្រែងកំភៃនឹងកំស្លន់ស្លោនៅពេលដែលប្រឡងស៊ូស៊ូ រួមមកដល់ថ្ងៃប្រឡងព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2022គន្លងទៅដែលជាការប្រឡងទី1នៅក្នុងនាមជាបងស្រីមួយរូបកញ្ញាសវណ្ណឌីធារីកានិងបងអូនប្រុសផ្ដាល់បានមកកានមិនដូរប្រឡងថែមទៀតផងស្របពេលដែលប្អូនប្រុសមកកានមិនដូរប្រឡងសវណ្ណឌីធារីកាក៏បានបង្ហោះសាប៉ុន្មានសញ្ញាជាមួយនឹងបងអូនប្រុស រដ្ឋឆក់យកការចាប់អារម្មណ៍ជាខ្លាំងអំពីសំណាក់មែជូនដែលបានបញ្ហាញទឹកចិត្តចំពោះបងស្រីនៅក្នុងនាមជាអនាធិបាលនៅក្នុងការមើលថែយុគចិត្តទឹកដានិងក្រោយពេលដែលឪពុកម្តាយបានចែកឋានទៅក្រោយពេលដែលរោងចក្រផលិតផលជើងអស់កន្លះខែមកនេះនៅមុននេះបន្តិចថ្ងៃទី22ខែធ្នូឆ្នាំ2022តារាជំរឿនសវណ្ណឌីតិរិកាក៏បានប្រកាសដំណឹងល្អមួយផងដែរគឺនៅលើគណនី Facebook ផ្ទាល់ខ្លួនរបស់បងប្អូនប្រុសកញ្ញា គឺប្រឡងជាប់ហើយនៅក្នុងនោះករណីនេះក៏ជាករណីជูนដំណឹងល្អមួយសម្រាប់រូបនាងផងដែរនឹងក៏បានផ្ជាប់សារថាបាម៉ៈដូដូប្រឡងជាប់ហើយ Yes នឹងមានការលើកឡើងផ្សេងៗទៀតនឹងការអបអរសាទរចំពោះប្អូនប្រុសផងដែរយ៉ាងណាក៏ដោយដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like